ជំរាបសួរដល់ណាជាបាទទាំងអស់ដែលមានកូនរៀននៅសាលា KF ផងដែរហើយក៏សួស្តីទៅអូនៗទាំងអស់គ្នាដែលរៀននៅសាលា KF ផងដែរចាថ្ងៃនេះអ្នកគ្រូមុខវិជ្ជាសិក្សាសង្គមសម្រាប់ថ្នាក់ទី6ចាមកចេញវីដេអូមួយទាក់ទងនឹងមេរៀនទី1របស់យើងនៅក្នុងចំពោះទី1ផងដែរចាមុននឹងចូលដល់មេរៀនរបស់យើងអ្នកគ្រូក៏ចង់សួរសុខទុក្ខអូនទាំងអស់គ្នាចាតាមមួយរយៈនឹងសុខសប្បាយអត់ចាមានបានអនុវត្តនៃការលាងដៃរបស់ក្រសួងដែលបានចេញសេចក្តីប្រកាសចាលាងដៃឲ្យបានត្រឹមត្រូវជាមួយនឹងសាប៊ូអាល់កុលចាឬក៏ gel ផងដែរចាហើយនៅពេលដែលយើងចេញទៅខាងក្រៅគឺយើងត្រូវពាក់ម៉ាស់ឲ្យបានត្រឹមត្រូវផងដែរចាអ្នកគ្រូជឿថាអូនៗទាំងអស់គ្នានឹងអនុវត្តតាមសេចក្តីប្រកាសរបស់ក្រសួងផងដែរចាឥឡូវកុំឲ្យខាត់ពេលយូរយើងចូលទៅមេរៀនយើងជាមួយអ្នកគ្រូទាំងអស់គ្នាចាថ្ងៃនេះអ្នកគ្រូបានលើកមេរៀនចំពោះទី1ចាអេរិយាបថល្អចានេះគឺជាមេរៀនចំពោះទី1មេរៀនដំបូងរបស់យើងនៅក្នុងសិក្សាសង្គមថ្នាក់ទី6ចានៅថ្ងៃនេះយើងរៀនមេរៀនទី1ការកំណត់គោលដៅចាតើមេរៀនទី1ការកំណត់គោលដៅនេះតើក្នុងមេរៀននេះគោលបំណងនេះចង់ឲ្យអូនចេះបានអ្វីខ្លះចាហើយតើគោលបំណងនេះចង់បញ្ចប់ចង់ឲ្យអូនបានយល់ដឹងហើយយកអ្វីខ្លះទៅអនុវត្តនៅចុងបញ្ចប់មេរៀននេះផងដែរចាឥឡូវកុំឲ្យខាត់ពេលយូរយើងទៅសិក្សាចំណុចបន្តជាមួយអ្នកគ្រូទាំងអស់គ្នាចាចូលមេរៀនយើងទាំងអស់គ្នាចាមុននឹងចូលដល់មេរៀនយើងអ្នកគ្រូក៏មានពាក្យកន្លឹះចាមានពាក្យកន្លឹះខ្លះចង់ប្រាប់អូនទាំងអស់គ្នាចង់បញ្យល់អូនទាំងអស់គ្នាផងដែរចាពាក្យកន្លឹះទី1តកតងនឹងអេរិយាបថមានន័យថាផ្លូវឬកន្លងនៃអេរិយាបថដើរឈរអង្គុយចាផ្លូវឬក៏ជាឬកន្លងនៃអេរិយាបថហ្នឹងគឺតកតងនឹងអាកប្បកិរិយារបស់យើងការដើរដេកឈរអង្គុយការនិយាយស្ដីរបស់យើងផងដែរចានេះហើយគឺជាអេរិយាបថចាទី2សង្គមគឺការរាប់រកគ្នាការប្រមូលការរួបរวมជុំមនុស្សអញ្ចឹងសង្គមគឺជាកន្លែងណាដែលមានមនុស្សច្រើនយើងអាចស្គាល់មនុស្សជាច្រើននៅជុំវិញខ្លួនយើងចាដូចជាសាលាយើងក៏មានមនុស្សជាច្រើនអញ្ចឹងយើងអាចស្គាល់ទាំងប្អូនទាំងបងចាមានថ្នាក់ធំថ្នាក់ទូចានេះហើយនៅសង្គមខាងក្រៅយើងអាចទៅតាមកន្លែងសាធារណៈយើងអាចស្គាល់មនុស្សជាច្រើនដែលយើងបានចេញទៅកន្លែងសាធារណៈដែលយើងអាចជួបជុំមនុស្សជាច្រើនដែលបានយើងអាចរាប់អានគ្នាផងដែរចាទី3ល្អមិនអាក្រក់ឬគឺល្អប្រពៃចាអញ្ចឹងមានន័យថាល្អគឺមិនការប្រព្រឹត្តអំពើអាក្រក់ចាគឺការធ្វើអំពើល្អមានសណ្ដាប់ធ្នាប់ផងដែរចាការជួយរំលែកដល់អ្នកដទៃមានចិត្តសប្បុរសផងដែរចាទី4គឺវឌ្ឍនភាពគឺមានន័យថាភារៈឬដំណើរនាំឲ្យចម្រើនចាអញ្ចឹងមានន័យថាវឌ្ឍនភាពគឺភាពដែលនាំឲ្យចម្រើនភាពដែលនាំឲ្យរីកចម្រើនទៅលើអ្វីមួយដែលយើងបានធ្វើដែលយើងមានគម្រោងទុកអញ្ចឹងយើងគិតថាវានឹងមានការរីកចម្រើនទៅខាងមុខផងដែរចាទី5ផែនការគឺគម្រោងការគោលការណ៍ដែលត្រូវធ្វើអញ្ចឹងមានន័យថាផែនការគឺជាការដែលយើងរៀបចំអ្វីមួយដែលយើងចង់ធ្វើវាយើងសរសេរជាគម្រោងមកយើងសរសេរជាចំណុចដើម្បីនឹងធ្វើវានៅពេលដែលយើងបានសរសេរហើយយើងនឹងរៀបចំវាធ្វើនៅពេលក្រោយផងដែរចានេះហើយទាំងអស់នេះគឺជាពាក្យកន្លឹះដែលអ្នកគ្រូបានលើកឡើងមកឲ្យអូនទាំងអស់គ្នាចាឥឡូវយើងចូលទៅសិក្សាចំណុចបន្តជាមួយអ្នកគ្រូទាំងអស់គ្នាចាថ្ងៃនេះអ្នកគ្រូបានលើកចំណុចទី1ការកំណត់គោលដៅសិក្សាតើអ្វីទៅការកំណត់គោលដៅសិក្សាអ្នកគ្រូមានសំណួរសួរអូនដូចមួយដេចដែលហៅថាការកំណត់គោលដៅសិក្សាចាឥឡូវអូនអាចឆ្លើយអ្នកគ្រូតិចបានទេដូចមួយដេចដែលហៅថាការកំណត់គោលដៅសិក្សាតើអ្វីទៅជាការកំណត់គោលដៅសិក្សាតើហេតុអ្វីបានជាយើងចង់កំណត់គោលដៅសិក្សាចាឥឡូវកុំឲ្យខាត់ពេលយូរយើងទៅមើលចម្លើយជាមួយអ្នកគ្រូទាំងអស់គ្នាចាការកំណត់គោលដៅសិក្សាគឺជាទិសដៅដែលត្រូវកំណត់ដើម្បីសម្រេចលទ្ធផលសិក្សាក្នុងការកំណត់គោលដៅសិក្សាយើងត្រូវមានផែនការនិងសមត្ថភាពអនុវត្តចានេះហើយគឺជាការកំណត់គោលដៅសិក្សាយើងគឺយើងត្រូវតែសម្រេចលទ្ធផលសិក្សាយើងដែលយើងបានគ្រោងទុកវាមកហ្នឹងយើងចង់រៀនចប់ទី12ចាតើយើងចង់រៀនចប់ទី12ប្រឡងថ្នាក់ចប់ថ្នាក់ទី6ចង់ឡើងថ្នាក់ទី7តើយើងត្រូវរៀបចំឲ្យខ្លះគឺយើងត្រូវរៀបចំផែនការនៅពេលដែលយើងរៀបចំផែនការហើយគឺសមត្ថភាពយើងតើយើងអនុវត្តតាមផែនការរបស់យើងបានប៉ុណ្ណាអញ្ចឹងឥឡូវអ្នកគ្រូមានជាចំណុចដូចអូនមើលទាំងអស់គ្នាចាទី1នៅក្នុងនោះយើងមានកខ្លឹមសារឬក៏ប្រធានបទអញ្ចឹងនៅក្នុងដែលយើងដើម្បីឲ្យយើងគោលដៅសិក្សារបស់យើងបានជោគជ័យគឺយើងត្រូវតែមានខ្លឹមសារប្រធានបទតើប្រធានបទយើងចង់ប្រធានបទមួយដែលគោលដៅយើងសំខាន់យើងចង់ធ្វើជាសិប្បកម្មឬក៏យើងចង់គោលបំណងអីគេយើងចង់អីគេ
យើងចង់ប្រឡងជាប់ថ្នាក់ទី6ហ្នឹងឲ្យបានឡើងជាប់ថ្នាក់ទី7ចានេះហើយយើងត្រូវតែមានប្រធានបទមួយដែលច្បាស់លាស់ក្នុងការធ្វើអ្វីមួយទី2អក្សរខពេលវេលាអញ្ចឹងតាពេលវេលាយើងគឺតាក់ទងនឹងអីគេតើយើងរៀបចំយើងមានប្រធានបទយ៉ាងម៉េចគឺអីគេចាយើងចង់ប្រឡងឲ្យជាប់ថ្នាក់ទី6ឡើងទៅថ្នាក់ទី7អញ្ចឹងតើពេលវេលាយើងក្នុងរយៈពេលវេលាហ្នឹងតើយើងរៀបចំផែនការអីគេខ្លះដើម្បីឲ្យយើងប្រឡងជាប់យើងរៀបចំ schedule ដើម្បីម៉ោងណាយើងរៀនចារៀបចំជាផែនការសរសេរជាចំណុចផងដែរចាម៉ោងណាយើងរៀនគណិតម៉ោងណាយើងរៀនខ្មែរយើងត្រូវរៀបពេលវេលានៃការសិក្សាទី3អក្សរកការប្រភពធនធានតើប្រភពធនធានគឺតកតងទៅនឹងអីគេចាថវិកាសម្ភារៈអ្វីដែលយើងមានគ្រប់គ្រាន់នៅក្នុងការសិក្សាដើម្បីកំណត់គោលដៅរបស់យើងផងដែរចាខឧបសគ្គតើឧបសគ្គអីគេខ្លះដែលធ្វើឲ្យយើងអត់អាចសម្រេចនៅគោលដៅការកំណត់គោលដៅសិក្សាយើងដូចជាមានគេអ្នកខ្លះក៏មានអីគេចាមានជាចំណុចដូចជាថវិកាការប្រើប្រាស់អំពើហិង្សាការរើសអើងផងដែរចាអញ្ចឹងអ្នកគ្រូនឹងបកស្រាយអូននៅមុខខាងក្រោយបន្តិចទៀតស្លាយបន្ទាត់របស់យើងចាចំណុចងវិធីជំរះឧបសគ្គនិងការស្វែងរកអ្នកគ្រប់គ្រងអញ្ចឹងដើម្បីជំរះឧបសគ្គទាំងអស់ដើម្បីឈ្នះលើឧបសគ្គទាំងអស់ដើម្បីស្វែងរកអ្នកដែលជួយលើកទឹកចិត្តយើងគ្រប់គ្រងយើងតើយើងត្រូវធ្វើអីគេខ្លះចាដើម្បីសម្រេចគោលដៅសិក្សារបស់យើងចាអញ្ចឹងអ្នកគ្រូនឹងបកស្រាយតាមចំណុចនីមួយៗឲ្យអូននៅស្លាយបន្ទាប់ចាកខ្លឹមសារឬប្រធានបទចានៅក្នុងនេះអ្នកគ្រូបានដាក់ថាខ្លឹមសារឬប្រធានបទជាមុខវិជ្ជាដែលសិស្សត្រូវសិក្សារៀនសូត្រក្នុងឆ្នាំសិក្សានីមួយៗឬក្នុងពេលសិក្សាណាមួយសិស្សត្រូវកំណត់ឲ្យដំណើរការសិក្សាបានជោគជ័យអញ្ចឹងសិស្សទាំងអស់ត្រូវតែកំណត់ដើម្បីឲ្យដំណើរការសិក្សារបស់យើងទទួលបានជោគជ័យហើយសិស្សយើងនីមួយៗក្នុងមួយឆ្នាំយើងត្រូវរៀនអីគេខ្លះចាចឹងនៅក្នុងនេះអ្នកគ្រូបានឧទាហរណ៍ថាខ្លឹមសារឬក៏ប្រធានបទដែលត្រូវសិក្សាក្នុងថ្នាក់ទី6ក្នុងមុខវិជ្ជាចានៅក្នុងថ្នាក់ទី6យើងរៀនមានដូចជាមុខវិជ្ជាគេចានៅក្នុងនោះយើងរៀនភាសាខ្មែរមាន10មេរៀនចាគណិតវិទ្យាមាន10មេរៀនចាវិទ្យាសាស្ត្រមាន18មេរៀនចាសិក្សាសង្គមមាន15មេរៀនចានេះហើយគឺជាមេរៀនដែលយើងត្រូវរៀននៅក្នុងថ្នាក់ទី6ដើម្បីប្រឡងចប់អញ្ចឹងយើងត្រូវរៀបចំខ្លឹមសារប្រធានបទយើងមួយយើងបានដាក់ឲ្យចាខ្មែរយើងមាន10មេរៀនតែយើងត្រូវរៀបចំបែបម៉េចដើម្បីឲ្យយើងបានសិក្សាប្រឡងចប់ភាសាខ្មែរគណិតវិទ្យាមាន10មេរៀនចាវិទ្យាសាស្ត្រមាន18មេរៀនសិក្សាសង្គមមាន15មេរៀនផងដែរចានេះហើយគឺជាខ្លឹមសារឬប្រធានបទយើងតាមមុខវិជ្ជានីមួយៗដែលគ្រូបានដាក់ជាគោលអូនចាឥឡូវយើងទៅចំណុចបន្ទាប់ចាខពេលវេលាអញ្ចឹងពេលវេលាតកតងនឹងការរៀបចំអញ្ចឹងពេលវេលាមានន័យដូចម្ដេចអញ្ចឹងយើងអានជាមួយអ្នកគ្រូទាំងអស់គ្នាពេលវេលាដែលមានគឺត្រូវកំណត់ពេលវេលាសិក្សានៅក្នុងសាលារៀននិងពេលសិក្សានៅខាងក្រៅសាលារៀនឲ្យបានច្បាស់លាស់ដើម្បីកំណត់ពេលវេលាសិក្សាបានត្រឹមត្រូវសិស្សត្រូវធ្វើផែនការសិក្សាសម្រាប់អនុវត្តគោលដៅជាជំហានផងដែរដូចជាផែនការសិក្សាសម្រាប់រយៈពេល1ម៉ោង1ថ្ងៃ1សប្តាហ៍1ខែ1ឆមាសនិង1ឆ្នាំអញ្ចឹងមានន័យថាពេលវេលាគឺជាការកំណត់ការសិក្សារបស់យើងរយៈពេលដែលយើងត្រូវសិក្សាអញ្ចឹងសិស្សទាំងអស់ត្រូវរៀបចំផែនការរយៈពេលដែលសិក្សាហ្នឹងគឺយើងត្រូវរៀបចំមាន1ម៉ោង1ថ្ងៃ1សប្តាហ៍1ឆមាសអញ្ចឹងដូចថា1សប្តាហ៍យើងរៀន1សប្តាហ៍ហើយក្នុង1ថ្ងៃយើងរៀនប្រហែលម៉ោងក្នុងមុខវិជ្ជាមួយយើងរៀបចំឲ្យបានច្បាស់លាស់ចានេះដូចឧទាហរណ៍អ្នកគ្រូបានលើកមកដូចនេះឧទាហរណ៍ក្នុងមួយឆ្នាំសិក្សានេះសិស្សត្រូវរៀន4មុខវិជ្ជាចាក្នុងមួយឆ្នាំសិក្សាយើងត្រូវរៀនមួយមុខវិជ្ជាដែលគិតសរុបមាន53មេរៀនចាដូច្នេះសម្រាប់ឆមាសទី1មុខវិជ្ជាដែលសិស្សត្រូវសិក្សាមានដូចជាភាសាខ្មែរ5មេរៀនចាគណិតវិទ្យា5មេរៀនវិទ្យាសាស្ត្រ9មេរៀនសិក្សាសង្គម8មេរៀនអញ្ចឹងក្នុងមួយឆមាសអូនត្រូវរៀនខ្មែរ5មេរៀនចាគណិតវិទ្យា5មេរៀនវិទ្យាសាស្ត្រ9មេរៀនហើយនិងសិក្សាសង្គម8មេរៀនអញ្ចឹងអូនត្រូវរៀបចំថាតើ1ម៉ោងអូនត្រូវរៀនអីគេខ្លះនៅពេលដែលអូនបញ្ចប់ពីសាលាទៅអូនត្រូវរៀបចំកាលវិភាគនៅផ្ទះអូនត្រូវរៀនបន្ថែមទៀតដើម្បីមុខវិជ្ជាទាំងអស់នោះអូនអាចចេះចាអូនអាចគ្រប់គ្រងពេលវេលាអូនអាចសិក្សាវាដើម្បីទទួលបានជោគជ័យផងដែរចានេះគឺជាមុខវិជ្ជាសាស្ត្ររបស់យើងចាអ្នកគ្រូមានរូបភាពឲ្យអូនទស្សនាចាគណិតវិទ្យាចានិងសិក្សាសង្គមផងដែរចានេះហើយអូនត្រូវតែរៀបចំពេលវេលាការសិក្សាអូនឲ្យបានត្រឹមត្រូវដើម្បីទទួលបាន
គោលដៅសិក្សារបស់យើងទទួលបានជោគជ័យផងដែរចាឥឡូវយើងទៅសិក្សាចំណុចបន្តជាមួយអ្នកគ្រូទាំងអស់គ្នាគោប្រភពធនធានចាប្រភពធនធានគឺតកតងនឹងអីគេចាប្រភពធនធានគឺយើងតកតងទៅនឹងអីគេការសម្ភារៈដោយអ្នកគ្រូបាននិយាយមិញអញ្ចឹងយើងឲ្យផាត់ពេលយូរយើងទៅសិក្សាជាមួយអ្នកគ្រូទាំងអស់គ្នាប្រភពធនធានដែលត្រូវមានជាដំបូងគឺសៀវភៅសិក្សាចាគោលសៀវភៅសិក្សាគោលចាគ្រប់មុខវិជ្ជាចាដូចមិញអ្នកគ្រូបង្ហាញមានដូចខ្មែរគណិតសិក្សាសង្គមវិទ្យាសាស្ត្រចាហើយមួយទៀតគឺអីគេចាសៀវភៅសរសេរចាយើងត្រូវតែមានសៀវភៅសរសេរប៊ិចខ្មៅដៃបន្ទាត់និងថវិកាចានេះហើយគឺជាប្រភពធនធានដែលអូនសម្រាប់ការសិក្សាអូនដើម្បីទទួលបានជោគជ័យផងដែរបន្ទាប់មកត្រូវមានសមត្ថភាពក្នុងការសិក្សាមានអ្នកជួយឧបត្ថម្ភឬអ្នកជួយពន្យល់មេរៀននៅក្នុងដំណើរការសិក្សានេះចាអញ្ចឹងមានន័យថានៅពេលអូនទទួលបានសម្ភារៈទាំងអស់នឹងហើយតែអូនត្រូវតែមានសមត្ថភាពក្នុងការដែលសិក្សាដែរសម្រាប់ខ្លួនឯងនិងមានអ្នកជួយជំរុញនោះដូចជាលោកគ្រូអ្នកគ្រូឬក៏ឪពុកម្ដាយរបស់អូនជួយអូនដូចគ្នាដែរចាអញ្ចឹងនេះជារូបភាពដែលអ្នកគ្រូបានលើកឡើងគឺតកតងនឹងសម្ភារៈសិក្សាដែលអូនត្រូវមានក្នុងការដែលសិក្សាដែរមានបន្ទាត់មានខ្មៅដៃចាហើយនឹងអីគេថវិកាចាតកតងនឹងថវិកាដើម្បីអីគេដើម្បីជួយអូនមានលុយគ្រប់គ្រាន់សម្រាប់ទិញសៀវភៅទិញខ្មៅដៃសម្រាប់ប្រភពធនធានដែលអូនអាចទិញអាហារដើម្បីយកមកញ៉ាំផងដែរចាឥឡូវយើងទៅសិក្សាចំណុចបន្ទាប់គឺចំណុចខឧបសគ្គចាតើឧបសគ្គអីគេខ្លះដែលធ្វើឲ្យអូនមិនអាចសម្រេចគោលដៅរបស់អូនចានៅក្នុងនេះគ្រូបានដាក់ថាឧបសគ្គគឺជាគ្រឿងជំទាស់គ្រឿងទើសមុខឬដំណើរការរារាំងក្នុងការសិក្សាចាអញ្ចឹងឧបសគ្គគឺជាការដែលទើសមុខជំទាស់ចង់និយាយថាវាអាចធ្វើឲ្យអូនរារាំងអត់ឲ្យអូនទៅរៀនដូចជាតែអូនមានបញ្ហាគ្រួសារចាដូចអ្នកគ្រូដាក់ខាងក្រុមនេះឧបសគ្គក្នុងគោលដៅសិក្សាខ្លះនឹងកើតឡើងដោយសារអីគេជីវភាពគ្រួសារខ្វះខាតចាខ្លះទៀតរវល់ជួយកិច្ចការផ្ទះការរើសអើងឬចូលរួមកម្មវិធីកម្សាន្តសប្បាយជាដើមអញ្ចឹងមានន័យថានេះហើយគឺជាគ្រឿងជំទាស់ដែលធ្វើឲ្យអូនអាចសម្រេចគោលដៅហើយវាគឺជាឧបសគ្គធំមែនទែនគឺនៅពេលដែលគ្រួសារអូនខ្វះខាតថវិកាគឺធ្វើឲ្យអូនអីគេបាត់បង់អាហារអត់មានសម្ភារៈគ្រប់គ្រាន់ក្នុងការទៅសិក្សាមានអំពើហិង្សានៅក្នុងគ្រួសារអូនឡើងជួយធ្វើកិច្ចការនេះទេហើយនៅមួយទៀតអូនមានការរើសអើងពីអ្នកខាងក្រៅឬអ្នកនៅក្នុងសាលារៀនផងដែរមិត្តភ័ក្តិឬសង្គមផងដែរចាហើយមានអ្នកខ្លះគាត់មានលុយប៉ុន្តែគាត់ទៅដើរលេងគាត់អត់ចូលរួមមករៀនគាត់ទៅរួមកម្មវិធីផ្សេងៗផងដែរចានេះហើយគឺរូបភាពដែលអ្នកគ្រូចង់បង្ហាញគឺតកតងនឹងការគំរាមកំហែងឬក៏អំពើហិង្សាឬការរើសអើងធ្វើឲ្យគាត់មានអារម្មណ៍ថាគាត់អត់ចង់មករៀនចានេះហើយគឺជាឧបសគ្គដែលយើងមិនអាចមករៀនផងដែរចាទាំងអស់